សួស្តីដល់គ្នាថ្ងៃនេះយើងមើលទៅលើ Lifecycle Costing មានន័យថាយើងពិនិត្យមើលទៅលើការកំណត់ថ្លៃដើមតាមវដ្តជីវិតនៃផលិតផលត្រង់ចំណុចនេះខ្ញុំគិតថាអ្នកទាំងគ្នាអាចយល់ហើយតើតើជាមួយនឹង product life cycle គឺផលិតផលយើងផលិតហ្នឹងគឺឆ្លងកាត់តាម4ដំណាក់កាលគឺដំបូងឡើយគឺយើងណែនាំទៅលើទីផ្សារដែលគេហៅថា introduction ឬក៏ launch បន្តមកគឺចូលនៅដំណាក់កាលនៅកំណើនគឺ growth ហើយបន្តមកគឺចូលទៅក្នុងដំណាក់កាលត្រឹងគឺ maturity ហើយនឹងដំណាក់កាលចុងក្រោយគឺ decline គឺថយចុះនិយាយចំទៅគឺតកតងជាមួយនឹង4ដំណាក់កាលនេះគឺ introduction growth maturity ហើយនឹង decline ដូច្នេះយើងនឹងមើលទៅលើ life cycle costing ទាំងអស់គ្នា life cycle costing traditional costing techniques based around annual periods មានន័យថាបច្ចេកទេសនៅក្នុងការកំណត់ថ្លៃដើមដែលមានពីមុនមកនោះគឺផ្អែកទៅលើរយៈពេលក្នុងមួយឆ្នាំត្រង់កន្លែងនេះប្រហែលជាពិបាកយល់បន្តិចថាតើវាតកតងយ៉ាងដូចម្តេចជាមួយនឹង life cycle costing ត្រង់ចំណុចនេះគឺយើងគ្រាន់តែធ្វើការប្រៀបធៀបរវាង traditional costing techniques ជាមួយនឹង life cycle costing សម្រាប់ life cycle costing ទៅទៀតយើងនឹងបង្ហាញថាតើគេកំណត់ថ្លៃដើមតាមវិធីសាស្ត្របែបណាដំបូងឡើយយើងមើលទៅលើ traditional costing សិនគឺកាលណាធ្វើតាមtraditional costing គឺការកំណត់ថ្លៃដើមដែលមានពីមុនមកហ្នឹងគឺអាចធ្វើឲ្យមានការយល់ច្រឡំដែលតកតងជាមួយនឹងថ្លៃដើមរួមបញ្ចូលទាំងកម្រិតនៃការផ្ដល់ប្រាក់ចំណេញរបស់ផលិតផលផងដែរមូលហេតុដែលធ្វើមានការយល់ច្រឡំបែបនេះគឺដោយសារតែប្រព័ន្ធគណនេយ្យហិរញ្ញវត្ថុគឺជាតបគឺផ្អែកលើការបិទបញ្ជីប្រចាំឆ្នាំដូច្នេះគឺគេអង្គន់នៅ product life cycle មានថាវដ្តជីវិតផលិតផលហ្នឹងគឺអង្គន់ចិនជាឆ្នាំដូច្នេះធ្វើឲ្យថ្លៃដើមក៏ត្រូវតែអង្គន់ទៅតាមឆ្នាំដែរតែការធ្វើបែបនេះគឺនាំឲ្យថ្លៃដើមដែលបានកំណត់តាម traditional costing ហ្នឹងគឺมันមានភាពសុក្រឹតប្រមាណទេសម្រាប់ធ្វើការសម្រេចចិត្តដូច្នេះហើយបានយើងណែនាំនៅវិធីសាស្ត្រមួយទៀតគឺតកតងជាមួយនឹង life cycle costing គឺ life cycle costing however tracks and accumulates cost and revenues attributable to each product over its entire product life cycle ដែលមានន័យថាការកំណត់ថ្លៃដើមតាមវដ្តជីវិតនៃផលិតផលគឺធ្វើការតាមដានហើយនឹងបង្កនៅថ្លៃដើមរួមបញ្ចូលទាំងចំណូលហ្នឹងដែលពាក់ព័ន្ធជាមួយនឹងផលិតផលនីមួយៗហ្នឹងគឺពេញមួយវដ្តជីវិតនៃផលិតផលហ្មងគឺ entire product life cycle ការធ្វើនេះគឺវាអាចឆ្លុះបញ្ចាំងពីថ្លៃដើមពិតប្រាកដក៏រួមបញ្ចូលទាំងកម្រិតនៃការផ្ដល់ប្រាក់ចំណេញនៃផលិតផលបានច្បាស់លាស់ផងដែរយើងនឹងមើលទៅលើលំហាត់ទាំងអស់គ្នាសម្រាប់ការកំណត់ថ្លៃដើមតាមវដ្តជីវិតនៃផលិតផលនេះគឺ life cycle costing calculate life cycle cost of a product ដើម្បីគណនាថ្លៃដើមតាម life cycle គឺតាមវដ្តជីវិតនៃផលិតផលហ្នឹងគឺយើងយក total cost of product A over its entire life cycle មានថាយើងយកនៅថ្លៃដើមសរុបទាំងអស់នៃផលិតផល A គឺពេញមួយវដ្តជីវិតនៃផលិតផលតែម្ដងគឺ entire life cycle ហ្នឹងចែកជាមួយនឹង total number of units of product A មានថាចែកជាមួយនឹងបរិមាណសរុបមានថាចំនួនឯកតាសរុបនៃផលិតផល A យើងនឹងទទួលបាននៅ life cycle cost of product A យើងនឹងទទួលបាននៅថ្លៃដើមដែលពាក់ព័ន្ធជាមួយនឹងវដ្តជីវិតផលិតផល A រីពិបាកយល់តែយើងនឹងពិនិត្យមើលទៅលើលំហាត់ទាំងអស់គ្នា Test your understanding 5
នេះគឺជាលំហាត់ដែលយើងត្រូវពិនិត្យមើលទាំងអស់គ្នា The following details relate to a new product that has finished development and is about to be launched ព័ត៌មានជាបន្តបន្ទាប់នេះគឺពាក់ព័ន្ធជាមួយនឹងផលិតផលថ្មីមួយដែលទើបតែបញ្ចប់តាក់ទងជាមួយនឹងដំណាក់កាលអភិវឌ្ឍដែលមានន័យថាធ្វើឲ្យផលិតផលលេចចេញជារូបរាងហើយនឹងគ្រោងណែនាំទៅដល់ទីផ្សារបន្តិចទៀតយើងមើលទៅលើព័ត៌មានលម្អិតទាំងអស់គ្នាដែលពាក់ព័ន្ធជាមួយនឹងផលិតផលនេះគឺជាតារាងលម្អិតដែលតាក់ទងជាមួយនឹងផលិតផលហ្នឹងគឺមាន development launch growth maturity និង decline នេះគឺជាដំណាក់កាលដែលយើងអាចឲ្យផលិតផលចេញរៀងច្បាស់លាស់បន្ទាប់មកយើងណែនាំលើទីផ្សារដែលត្រូវការរយៈពេល1ឆ្នាំហើយនៅ1ឆ្នាំបន្ទាប់ទៀតគឺជាដំណាក់កាលកំណើនបន្ទាប់ទៀតគឺ1ឆ្នាំទៀតគឺដំណាក់កាលត្រឹងហើយដំណាក់កាលបន្ទាប់ទៀតគឺ1ឆ្នាំបន្តទៀតគឺដល់ដំណាក់កាលធ្លាក់ចុះ decline ខាងក្រោមនេះគឺតកតងជាមួយនឹងការចំណាយទៅលើ research and development R&D cost គិតជាលានដុល្លារគឺចំណាយអស់20លានដុល្លារសម្រាប់ marketing cost ក៏គិតជាលានដុល្លារដែរគឺយើងឃើញថាមានទាំងអស់គឺ4ឆ្នាំមាន5លាននៅក្នុងដំណាក់កាល launch ដំណាក់កាលដែលយើងណែនាំលើទីផ្សារហើយមួយទៀតគឺ growth ដំណាក់កាលដែលមានកំណើនគឺជាដំណាក់កាលមួយអតិថិជនចាប់ផ្ដើមទទួលស្គាល់ច្រើនលើទីផ្សារគឺចំណាយលើ marketing អស់4លានដុល្លារ maturity stage ក្នុងដំណាក់កាលត្រឹងគឺអស់3លានដុល្លារ growth stage គឺ4លានដុល្លារ maturity គឺ3លានដុល្លារហើយនឹងធ្លាក់ចុះវិញនៅក្នុងដំណាក់កាលធ្លាក់ចុះវិញគឺចំណាយលើ marketing គឺអស់ 0.9 លានដុល្លារអូខេយើងបន្តទៀត production cost per unit នេះគឺជាចំណាយផលិតកម្មក្នុងមួយឯកតាដំបូងគឺថ្លៃដើមមួយឯកតាគឺ$1 0.90 0.80 និង 0.90 នេះគឺជាបរិមាណផលិតសរុបគិតជាលាន production volume គឺនៅដំណាក់កាល launch គឺដំណាក់កាលណែនាំទីផ្សារគឺផលិតបាន1លានឯកតាដំណាក់កាល growth គឺផលិតបានចំនួន5លានឯកតា maturity គឺ10លានឯកតាហើយនៅដំណាក់កាល decline ធ្លាក់ចុះគឺ4លានឯកតាបើយើងបូកជួរគ្នាឃើញថា20លានឯកតាសរុបទាំងអស់នេះគឺជា product life cycle ទាំងអស់ដែលពាក់ព័ន្ធជាមួយផលិតផលរបស់យើងហ្នឹងដែលយើងប្រើប្រាស់នៅ Lifecycle Costing គឺការកំណត់ថ្លៃទៅតាមវដ្តជីវិតនៃផលិតផលបាទសូមចំណាយពេលមើលទៅលើទិន្នន័យរបស់យើងនេះបន្តិចជាបន្តទៀតគឺ the launch price is proving a contentious issue between managers មានន័យថាការកំណត់ថ្លៃដើម្បីជ្រៀតចូលទីផ្សារហ្នឹងគឺជាបញ្ហាមួយនៅក្នុងចំណោមអ្នកគ្រប់គ្រងហ្នឹងមានថាពួកគាត់អាចនឹងគិតខ្វែងគំនិតគ្នា The marketing manager is keen to start with a low price of around $8 to gain a new buyers អ្នកគ្រប់គ្រងផ្នែក marketing ហ្នឹងគឺគាត់ចង់ចាប់ផ្ដើមនៅតម្លៃទាបត្រឹមតែ$8ដើម្បីទទួលបាននៅអតិថិជនថ្មី and achieve target market share ហើយនឹងទទួលបាននៅចំណែកទីផ្សារគោលដៅហ្នឹងមានន័យថាគាត់ចង់ធ្វើម៉េចឲ្យបានអតិថិជនថ្មីច្រើនហើយដើម្បីទទួលបានចំណែកទីផ្សារគោលដៅបានធំ The accountant is concerned that this does not
cover cost during the launch phase សម្រាប់អ្នកគណនេយ្យវិញគឺជាផ្សេងអ្នកនៃគ្រប់គ្រងវិញគឺគាត់បារម្ភ concern ដែលសារការមកថ្លៃ$8នេះគឺมันអាចយកមកទូទាត់ជាមួយនឹងថ្លៃដើមក្នុងដំណាក់កាលណែនាំទីផ្សារបានទេមានន័យថាដំណាក់កាលដែលទីផ្សារមានថាជាដំណាក់កាលដែលយើងយកផលិតផលគឺចូលនៅក្នុងទីផ្សារ launch phase នេះគឺ introduction phase ហ្នឹងហើយ and has produced the following schedule to support this ហើយដើម្បីបញ្ជាក់ថាការគិតរបស់គណនេយ្យករនៅត្រូវគាត់បានបង្កើតជាតារាងមួយដើម្បីបង្ហាញថាការគិតរបស់គាត់គឺត្រូវដូច្នេះសូមមើលបន្តទៀតកន្លែងនេះគឺ launch phase ដំណាក់កាលណែនាំចូលទៅក្នុងទីផ្សារនេះគិតជាលាន$amortize research and development costs យើងមើលមិញគឺចំណាយសរុបទៅលើការស្រាវជ្រាវនិងការអភិវឌ្ឍសរុបអស់គឺ$20 លានប៉ុន្តែនៅពេលនេះយើងពិនិត្យមើលទៅលើ launch phase ទេបាទគឺដំណាក់កាលណែនាំទីផ្សារហ្នឹងគឺយើងត្រូវយកដោយសារចំណាយតាក់ទងជាមួយនឹង R&D ហ្នឹងគឺនៅក្នុងដំណាក់កាល launch phase ហ្នឹងគឺចំណាយទាំងអស់គឺ$5 លានគឺយក20ចែកនឹង4យើងបាន$5 លានហើយ marketing cost ក៏$5 លានដែរ production cost ក្នុងមួយឯកតា$1 1លានឯកតាគឺទាំងអស់$1 លានសរុបអស់គ្នាទៅឃើញ$11 លានសរុបទាំងអស់នេះគឺជាតារាងមួយដែលបង្កើតឡើងដោយគណនេយ្យករផ្នែកគ្រប់គ្រងហ្នឹងដោយគាត់បារម្ភថាការកំណត់តម្លៃ$8ដោយ marketing manager ដែលអ្នកគ្រប់គ្រង marketing ហ្នឹងគឺมันអាចនឹងទូទាត់ជាមួយនឹងថ្លៃដើមបានទេហើយយើងដឹងថា total production units គឺ1 លានឯកតានៅក្នុងដំណាក់កាល launch phase ដំណាក់កាលណែនាំទីផ្សារហ្នឹងចឹងដើម្បីរក cost per unit គឺយើងយក total cost គឺ$11 លានទាំងអស់ចែកជាមួយនឹង$1 លានយើងទទួលបាននៅ$11ដែលជា cost per unit ត្រង់ចំណុចនេះអ្នកនរអាចដឹងហើយថា$11ក្នុង1ឯកតាតែដើម្បីលក់នៅលើទីផ្សារកំណត់ដោយ marketing manager គឺអ្នកគ្រប់គ្រង marketing គឺតែ$8ទេដូច្នេះតាមការវិភាគរបស់គណនេយ្យករគឺมันអាចចំណេញបានទេគឺក្រុមហ៊ុននឹងខាតត្រង់ចំណុចនេះហើយគឺជាការកំណត់ថ្លៃដើមតាមអ្វីដែលយើងបញ្ជាក់មិញគឺ traditional costing ដូច្នេះដើម្បីឲ្យច្បាស់លាស់តកតងជាមួយនឹង cost ហ្នឹងតើយើងប្រើប្រាស់នៅ product lifecycle costing ប៉ុន្តែយើងមើលលើ smooth ហ្នឹងកន្លែងនេះ prepare a revised cost per unit schedule looking at the whole life cycle មានន័យថាគេឲ្យយើងរៀបនៅតារាងតែពាក់ព័ន្ធជាមួយនឹងថ្លៃដើមក្នុងមួយឯកតាដូចទៅនឹងតារាងខាងលើដែរគឺតារាងរបស់គណនេយ្យករហ្នឹងប៉ុន្តែយើងធ្វើការកែតម្រូវ revise ដែលមើលទៅលើ whole life cycle គឺមើលទៅលើវ័នជីវិតនៃផលិតផលទាំងមូលតែម្ដងគឺអត់មើលត្រឹមតែ launch phase ទេគឺមើលទាំងមូលតែម្ដងយើងមាន introduction យើងមាន growth មាន maturity ហើយនិង decline ប៉ុន្តែយើងត្រូវរៀបឡើងវិញគឺដោយមើលទៅលើ whole life cycle នៃផលិតផលរបស់យើងតែម្ដងគឺវ័នជីវិតនៃផលិតផលទាំងមូលតែម្ដង and comment on the implications of this cost with regards to the pricing of the product during the launch phase ហើយបន្តមកយើងធ្វើការផ្ដល់ជាយោបល់ទៅលើការគណនាហ្នឹងតកតងមួយថ្លៃដើមហ្នឹងតាម life cycle ហ្នឹងហើយពាក់ព័ន្ធជាមួយនឹងការកំណត់ថ្លៃលក់នៃផលិតផលនៅក្នុងកំឡុងពេលណែនាំចូលទៅក្នុងទីផ្សាររឿងពិបាកយល់បន្តិចប៉ុន្តែយើងនឹងមើលចម្លើយដល់គ្នាដើម្បីស្វែងយល់ថាតើការកំណត់ថ្លៃទៅតាម life cycle ទៅតាមវ័នជីវិតផលិតផលហ្នឹងថាតើវាយ៉ាងដូចម្តេចខ្លះនិយាយចំទៅយើងដើម្បីឈានទៅមើលការកំណត់ថ្លៃដើមផងហើយនិងការកំណត់ថ្លៃលក់ផងតោះនេះយើងមើលលើចម្លើយទាំងអស់គ្នា
យើងមើលទៅលើ costing គឺការកំណត់ថ្លៃដើមទៅតាម product life cycle បាទនេះគឺជាតួលេខរបស់យើងខ្ញុំសូមផ្ដល់ពេលវេលាបន្តិចជូនអ្នកទាំងអស់គ្នាដើម្បីមើលបន្តមកយើងនឹងពិនិត្យមើលទាំងអស់គ្នាទៅតាម Lifecycle Cost បាទសូមមើលបន្តិចបន្តមកយើងនឹងចាប់ផ្ដើមពិនិត្យមើលតួលេខទាំងអស់គ្នាអរគ្នាដំបូងឡើយយើងមិនអាចមើលតួលេខខាងលើបានយើងមើល cost per unit គណនាតាម Lifecycle Cost ហ្នឹងគឺឃើញតែតម្លៃត្រឹមតែ$2.5ទេក្នុង1ឯកតាខុសគ្នាឆ្ងាយមែនទែនជាមួយនឹងការកំណត់ថ្លៃដើមរបស់គណនេយ្យករតើហេតុអ្វីក៏ខុសគ្នាយើងពិនិត្យមើលទាំងអស់គ្នាជាមួយខ្ញុំនេះគឺជាលៀនដុល្លារដែរគឺជា total research and development គឺយើងយកសរុបទាំងអស់ដោយសារយើងមើលទៅលើ whole life cycle គឺវ័នជីវិតនៃផលិតផលទាំងមូលតែម្ដងគឺយើងយកចំណាយសរុបទាំងអស់$20 លានហ្នឹងហើយបូកជាមួយនឹង total marketing costs ចំណាយសរុបតទៅមួយ marketing ហ្នឹងគឺយើងបូកទាំងអស់ចូលគ្នាទាំង4ឆ្នាំហ្នឹងគឺមាន5 4 3បូកនឹង 0.9 ទាំងអស់ហ្នឹងយើងបាន 12.9 នេះបញ្ជាក់ម្ដងទៀតគឺសម្រាប់តកតងជាមួយនឹង life cycle ទាំងមូលតែម្ដងនេះចំណាយ marketing សរុបគឺ 12.9 លានដែលបូកចូលគ្នាទាំងអស់ទាំង4ឆ្នាំនោះតែម្ដងមួយទៀតគឺ total production cost របស់យើងនឹងគឺយើងគុណទៅតាមចំនួនឯកតាជាមួយនឹងថ្លៃដើមក្នុងមួយឯកតាទៅសរុបទាំងអស់ដែលមានរយៈពេល4ឆ្នាំបញ្ចូលគ្នាយើងអាចត្រឡប់ទៅមើលតារាងដើមវិញយើងឃើញ cost per unit ជាមួយនឹង production volume ជាមួយនឹងបរិមាណនៃការផលិតជាងគ្រាន់តែគុណ cost per unit ជាមួយនឹងបរិមាណយើងឃើញប្រមាណហើយយើងបូកចូលគ្នាទាំង4ឆ្នាំយើងទទួលបាន total production cost គឺ $17.1 លានហើយដើម្បីបាននៅ total life cycle cost ទាំងមូលតែម្ដងគឺយើងបូកមកចូលគ្នាគឺ20បូក 12.9 បូកនឹង 17.1 យើងទទួលបាន cost របស់ទាំងអស់គឺ50 លានហើយដើម្បីរក cost per unit បានគឺយើងត្រូវដឹងអំពី total production volume គឺជាឯកតាហ្នឹងគឺសម្រាប់ពេល4ឆ្នាំហ្នឹងគឺយើងយក1បូក5បូក10បូក4នេះគឺជាបរិមាណសរុបទាំងអស់ក្នុង4ឆ្នាំហ្នឹងគឺយើងឃើញថា20 លានឯកតាទាំងអស់មាន4ម៉ាកាគឺមាន launch introduction growth តមកគឺ maturity តមកគឺ decline គឺ4 លានហ្នឹងគឺបូកចូលគ្នាឃើញថា20 លានឯកតាសរុបទាំងអស់បន្តមកយើងអាចគណនា cost per unit តាម life cycle បានគឺយើងយក total life cycle cost $50 លានហ្នឹងចែកជាមួយនឹង total production units គឺ20 លានយើងឃើញ 2.5 យើងឃើញថា cost per unit ត្រឹមតែ 2.5 ទេតាម life cycle cost ប៉ុន្តែបើយើងគណនាទៅតាមអ្វីដែលគណនេយ្យករបានគណនាឃើញស្មើនឹង$11គឺឃើញថាខុសគ្នាឆ្ងាយមែនទែនត្រង់នេះគឺគេចង់យើងធ្វើការប្រៀបធៀបតារាងដែលយើងធ្វើថ្មីនេះធៀបជាមួយតារាងរបស់គណនេយ្យករដែលបានធ្វើបាទសូមមើលតួលេខនេះបន្តិចមុននឹងចូលដល់ចំណុចបន្តទៀតអូខេជាថ្មីទៀតមុនចូលចំណុចបន្តបញ្ជាក់ឡើងវិញគឺ cost per unit យើងគណនាតាម total lifecycle cost គឺមួយកត្តាត្រឹមតែ 2.5 ទេខុសពីការវិភាគរបស់គណនេយ្យដែល cost per unit មានរហូតដល់ទៅ$11មានថាថ្លៃដើមក្នុងមួយឯកតាដែលកំណត់ដោយគណនេយ្យករគឺដល់ទៅ$11ក្នុងមួយឯកតាគឺខ្ពស់ជាង
ប៉ុន្តែទៀតយើងមើលថាតើការកំណត់តម្លៃ$8ក្នុងការលក់របស់ marketing manager ត្រឹមត្រូវឬក៏អត់បាទនេះគឺអ្វីដែលយើងត្រូវផ្ដោតជាយោបល់ The cost was calculated at $11 per unit during the launch phase. The cost was calculated at $11 per unit during the launch phase. ថ្លៃដើមត្រូវបានគណនាក្នុងតម្លៃ$11ក្នុង1ឯកតានៅក្នុងដំណាក់កាលណែនាំទៅលើទីផ្សារមានថាណែនាំផលិតផលលើទីផ្សារយកផលិតផលដាក់លក់លើទីផ្សារដែល$11គឺកំណត់ដោយគណនេយ្យករដែលគាត់បានធ្វើជាតារាងកំណត់មកគឺគាត់ឃើញថាថ្លៃដើមក្នុង1ឯកតាដល់ទៅ$11គឺគាត់កំណត់ឃើញថា$11 Based on this cost ផ្អែកទៅលើថ្លៃដើមបែបហ្នឹង the accounting was right to be concerned about the launch price being set at $8 per unit មានថាដោយសារគាត់គណនាឃើញថ្លៃដើម$11ហ្នឹងហើយបានគណនេយ្យករគឺគាត់បារម្ភគឺជារឿងត្រឹមត្រូវរបស់គាត់ហើយអំពីតម្លៃដែលដាក់លក់ដំបូងនៅលើទីផ្សារនេះគឺត្រឹមតែ$8ក្នុង1ឯកតាហ្នឹងដោយសារតែ$8មិនអាចទប់ជាមួយនឹង$11ដែលជាចំណាយបានទេព្រោះ$8គឺជាតម្លៃលក់ដែលកំណត់ដោយ marketing manager កំណត់ដោយអ្នកគ្រប់គ្រងផ្នែក marketing ដូច្នេះគឺវាអត់ចំណេញទេគឺខាតវិញបើយើងវិភាគតាមគណនេយ្យករមូលហេតុដែលគាត់ឃើញ$11ក្នុង1ឯកតានេះដែលជាថ្លៃដើមដោយសារគាត់ប្រើប្រាស់វិធីសាស្ត្រដែលមានពីមុនមកគេហៅថា traditional costingបន្តិចទៀតយើងនឹងមើលទៅលើការកំណត់ថ្លៃដើមតាម life cycle វិញថាតើវាខុសគ្នាបែបម៉េចខ្លះជាមួយនឹង traditional costing បាទសូមមើលបងប្អូនត្រង់ចំណុចនេះHowever, the average cost per unit over the entire life of the product is only $2.5 per unit. តោះនេះខ្ញុំសូមបញ្ជាក់តិចthe average cost per unit មានថាជាថ្លៃដើមជាថ្លៃដើមក្នុង1ឯកតាគិតជាមធ្យមដូច្នេះវាគ្រាន់ជាតួលេខមធ្យមទេវាអាចជាចាស់ស្អែកវាអាចលើនឹងវាអាចក្រោមនឹងវាអាចស្មើប៉ុណ្ណឹងខ្ញុំសូមបញ្ជាក់បន្តិចតកតងជាមួយនឹង average cost per unit គឺដែលស្មើនឹង$2.5ក្នុង1ឯកតាដែលគ្រាន់ជាថ្លៃដើមគិតជាមធ្យមតែប៉ុណ្ណោះថ្លៃដើមក្នុង1ឯកតាគិតជាមធ្យមHowever, the average cost per unit over the entire life of the product is only $2.5 per unit. គឺថាថ្លៃដើមក្នុងមួយកតាគិតជាមធ្យមពេញមួយវងចំនួននៃផលិតផលម្ដងគឺត្រឹមតែ$2.5ក្នុងមួយកតាទេគឺខុសឆ្ងាយមែនទែនជាមួយនឹងគណនេយ្យករដែលគាត់គណនាឃើញត្រឹមតែ$11ក្នុងមួយឯកតាទេ The marketing manager's proposal seems more reasonable ដោយសារតែគាត់ប្រើប្រាស់នៅ Lifecycle Costing ហើយបានជាសំណុំពរក្នុងការកំណត់ថ្លៃរបស់អ្នកគ្រប់គ្រងផ្នែក marketing ហ្នឹងគឺមើលទៅគេឃើញថាអាចសមហេតុសមផលមូលហេតុបានយើងគិតថាសមហេតុសមផលក្នុង1កតាដោយសារតែក្នុង1កតាយើងចំណេញដល់ទៅ 5.5 ហេតុអីក៏យើងដឹងថាយើងចំណេញដល់ 5.5 ក្នុងមួយឯកតាដោយសារយើងលក់តម្លៃទាបត្រឹមតែ$8គឺដោយសារតែគាត់ប្រើប្រាស់នៅ product Lifecycle Costing ដែលគាត់គេនេះទៅឃើញថា cost per unit គឺត្រឹមតែ 2.5 តែប៉ុណ្ណោះអញ្ចឹងធៀបជាមួយថ្លៃលក់$8គឺឃើញតែគាត់ចំណេញក្នុងមួយឯកតាគឺ 5.5 ដូច្នេះការកំណត់ថ្លៃរបស់អ្នកគ្រប់គ្រង marketing គឺសមហេតុសមផលបើយើងវិភាគតាមការកំណត់ថ្លៃដើមតាមវ័នជីវិតនៃផលិតផលដូច្នេះត្រង់នេះគឺយើង$8ក្នុង1កតាថ្លៃលក់ដកជាមួយនឹង 2.5 ជាថ្លៃដើមយើងស្មើនឹង 5.5
ដែលវាជាប្រាក់ចំណេញក្នុងមួយឯកតាដូច្នេះខ្ញុំសូមបញ្ជាក់ឡើងវិញបន្តិចថានៅពេលណាដែលយើងគណនាតាមវិធីសាស្ត្រ product lifecycle costing តាមវិធីសាស្ត្រនេះគឺវាឆ្លុះបញ្ចាំងអំពីពិតប្រាកដអំពីចំណុច2គឺ cost ថ្លៃដើមរួមទាំង profitability គឺរួមទាំងកម្រិតនៃការផ្ដល់ប្រាក់ចំណេញរបស់ផលិតផលគឺក្នុងមួយ product life cycle គឺក្នុងមួយវ័នជីវិតនៃផលិតផលតែម្ដងបើសិនជាវិភាគតាមគណនេយ្យករវិញគឺគាត់អង្គចេញជាឆ្នាំដោយអ្វីដែលយើងបានសិក្សាមុននឹងបន្តិចហ្នឹងយើងឃើញថា cost per unit គាត់គឺដល់ទៅ$11ក្នុងមួយឯកតាតែបើសិនយើងគណនាតាម product life cycle វិញគឺច្បាស់មែនតើយើងឃើញតម្លៃទាបតាម$8ក៏ដោយប៉ុន្តែបើសិនជាគណនាតាម accountant វិញគឺតម្លៃដល់cost គឺថាថ្លៃដើមដល់ទៅ$11ដោយសារគាត់ប្រើវិធីសាស្ត្រ traditional costing ហ្នឹងឃើញខ្ពស់មែនតើ cost របស់គាត់ហ្នឹងដូច្នេះគឺมันអាចផ្ដល់ប្រាក់ចំណេញទៅដល់ក្រុមហ៊ុនទេបើវិភាគតាមគាត់មានន័យថាតម្លៃ$8ដែលកំណត់ដោយ marketing manager ហ្នឹងគឺមិនត្រឹមត្រូវទេតែបើយើងគណនាតាម product life cycle វិញឃើញថាការកំណត់តម្លៃ$8របស់ marketing manager នេះគឺពិតជាត្រឹមត្រូវហើយអាចទទួលបានប្រាក់ចំណេញក្នុងមួយកត្តាដល់ទៅ$5.5ទៀតដូច្នេះគឺយើងទទួលបានប្រាក់ចំណេញនេះគឺមានថាតួលេខប្រាក់ចំណេញគឺមានភាពសុក្រឹតជាងការកំណត់ប្រាក់ចំណេញដែលកំណត់ដោយគណនេយ្យករអំបញ្ញមិញនេះប្រសិនបើយើងប្រើប្រាស់នៅ product lifecycle costing សូមបញ្ជាក់ថាត្រង់នេះយើងគ្រាន់តែបញ្ជាក់ថាប្រសិនបើយើងប្រើប្រាស់នៅ product lifecycle costing គឺយើងឃើញថាលទ្ធផលចេញមកគឺខុសពីអ្វីដែលគណនេយ្យករគាត់បានវិភាគឃើញថាcost per unit របស់គាត់ហ្នឹងគឺគណនាឃើញដល់$11ក្នុងមួយឯកតាឯណោះឯចំណែកយើងធ្វើតាម life cycle costing វិញគឺឃើញថា costing ជាមធ្យមគឺត្រឹមតែ$2.5ទេក្នុងមួយឯកតាគឺយើងឃើញថាការកំណត់តាម product life cycle costing គឺមានលក្ខណៈសុក្រឹតជាងអ្វីដែលបានកំណត់ដោយគណនេយ្យករដូច្នេះខ្ញុំសង្ឃឹមថាអ្នកនរគ្នាអាចយល់បានត្រង់ចំណុចនេះដោយសារតែ product lifecycle costing គឺគេមើលវ័នជីវិតផលិតផលទាំងមូលតែម្ដងគឺចេញមកពី introduction ចេញមកពី growth ចេញមកពី maturity ហើយនឹងបញ្ចូលនឹង decline គឺមើលទៅវ័នជីវិតផលទាំងមូលតែម្ដងបញ្ជាក់ឡើងវិញគឺបើសិនយើងគណនាតាមគណនេយ្យករឃើញថាស្មើ$11ក្នុងមួយឯកតានេះគឺដោយសារគាត់អង្គចេញជាមួយឆ្នាំគឺគាត់យកតែ launch phase ទេមានថាគាត់យកតែដំណាក់កាលណែនាំទៅលើទីផ្សារដែលធ្វើ cost គាត់ឡើងដល់$11ក្នុងមួយឯកតាហើយចំណែក product life cycle វិញគឺត្រឹមតែ$2.5ទេក្នុងមួយឯកតាក៏ប៉ុន្តែខ្ញុំសូមឲ្យអ្នកនរគ្នាប្រុងប្រយ័ត្នបន្តិចក្នុងការក្នុងការប្រើប្រាស់នៅវិធីសាស្ត្រlife cycle costing គឺតើតែអ្នកនរគ្នាដឹងច្បាស់ថាតើក្នុងមួយ product life cycle ហ្នឹងគឺមានប្រមាណឆ្នាំឲ្យពិតប្រាកដហើយតើនៅក្នុងដំណាក់កាលមួយហ្នឹងត្រូវការរយៈពេលប្រមាណឆ្នាំឲ្យបានពិតប្រាកដដូច្នេះគឺទាមទារឲ្យមានការព្យាករណ៍ច្បាស់លាស់តាក់ទងជាមួយនឹង product life cycle របស់ផលិតផលហ្នឹងប្រសិនបើយើងកំណត់មិនច្បាស់ទេมันអាចប្រើប្រាស់ product life cycle ឲ្យបានត្រឹមត្រូវហើយអាចកំណត់ចេញនៅ cost per unit គឺថ្លៃដើមក្នុងមួយឯកតាហ្នឹងបានច្បាស់លាស់ទេសង្ឃឹមថាអ្នកគ្នាអាចយល់បានតាក់ទងជាមួយនឹង Lifecycle Costing ហើយក៏វាជាចំណុចចុងក្រោយដែរសម្រាប់ការគណនាថ្លៃដើមផ្សេងទៀតតាក់ទងមួយផលិតផលរបស់យើងដែរមានន័យថាវាជាចំណុចចុងក្រោយសម្រាប់យើងតាក់ទងជាមួយនឹង costing ប្រសិនបើអ្នកគ្នាពិបាកក្នុងការយល់សូមមើលវីដេអូឡើងវិញម្ដងទៀតសូមជូនពរសុខភាពល្អនិងជោគជ័យក្នុងជីវិតទាំងអស់គ្នាសូមអរគុណ